ខ្ញុំយកអាមឹកនោះបោះហងអីគេហ្នឹងបោះហងបោះហងទៅទេបាច់គោយយបាច់គោយឆ្អិនហ៎បាច់គោយមិនឆ្អិនសោះប៉ុណ្ណឹងបានក៏សោះតិចទៀតបាច់អីឲ្យទៅឆ្អិនទៅអីមែនទីឆៅមកឆ្ងាញ់ទៅតាក្រោមួយចាក់អាងហឹងមកទៅឯងអត់ទេហ៎ហៅបានមិនមែនអឺពីមិនជាផ្ទៃតាមអូក្រទីក្រមើលក្រយូបឯងមកណាមកប៉ុណ្ណឹង8000មួយដបឯងចា10ឯង10អីបាន4500ទុយទុយបាន10ធំធំបាន5600មានងាវគេស្មោះយើងទៅបោះហ្នឹងណាមកអោកោះយូរហើយចុះឃើញគេបកលឿនលឿនហ្នឹងណាដឹងគេបកមិនខ្វាច់ប៉ិចប៉ិចប៉ិចអូណៃឆ្អប់អត់ស្អិនអាមលងចាស់មិនណោះមិនចោលស្អិនទេប៉ណ្ណឹងអាចស្អិនទេយូរណាស់ស្អិនទៅហត់ជាន់ជើងគ្នាឡងបាយអានគ្រប់ទៀតបកចេញណា